บําคังบ้านได้ด้วยบ้องเอ้ยខ្ញុំសុំជិះទូរស័ព្ទសិនបានទេបងខ្ញុំព្រិចយកទូរស័ព្ទមកក្នុងឡានចង់ទេតែបងអូនតិចណាអេខំណាស់តិចដល់ទៅនោះហ្នឹងថៃមកតែមកផ្លែទេបងណាក្បប់លុយមានការមិនតិចអានេះមុខដូចចោលហ្នឹងបងដូចចោលអាមុខដូចឈប់ខឹងក្នុងព័ត៌មានជិះស្រួលបោះតាអីថប់ឆាក់គេជិះស្រួលបោះស្អីមិនដាក់ពាក់មកនឹងអញ្ចឹងវាមើលទៅដូចចោលមើលដល់មកយីមកមុខផែផែមើលដល់ស្អីវាយបងវាយវាបងវាយវាហើយអាមួយនឹងចុងក្រោយវាចោលហ្នឹងវាយវាហើយធ្វើជាបោះរត់ឡោះអ្នកអរនេះឡាយខ្ញុំឡាយសៀសៀអ្នកអរនេះសៀអេចោលចោលបោះចោលអញថាហ្នឹងចោលចោលមែនអញវាអត់ខុសមែនអាហ្នឹងហ៎អ្នកកបោកអូនអូនឯងធ្វើមុខអីចឹងមុខម៉េចមុខស្រោតិចមើលមកបោកបាងមកអាគុំធ្វើអីទាំងបង្ខំមើលបងមកបង្ខំខ្លះអងៃខំចិត្តតាតបចង់ងាប់ឯងកុំអីពីកាបិដងដែរស្អីពីកាបិដងហេកពីកាបិដងអត់ហូបពីកាបិដងតៃរងឯងកើតឯងហេកហ្នឹងផោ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 អីគេគុំខឹងច្រើនមើលអូចឹងហ៎អត់ខឹងហ៎អូយសំខាន់បងមានអូនឯងតើបងក្នុងពេកបងផោរូនឯងតើមានផោរូអ្នកផ្សេងណាអូតែផោរូមួយអូនឲ្យដាក់ពីកាបិដងស្អីគេអូននឹងកុលឈើមែនតែតែតគុំខឹងច្រើនមកមកអត់ទេមកអូយចុកជើងទៅគួយមកមិនខុសសិនក អត់ទេខ្ញុំទៅណាជួយគេមើលទៅលឹកលឹកណាលឹកលឹកអូយគេមិនចង់ឲ្យទៅហ្នឹងបងតាមលោកឯងស្អកកជឹកងាប់វិញហើយផុសងងអូនឯងដឹងមិនអត់កន្លែងនេះបងក៏ដែរនាំតែគេមកអង្គុយណាស់នាំតែឯងម្នាក់គត់ហ្នឹងមេបងហោភ្លៀងស្បត់ទៅហ៊ូបាច់បាទស្បត់បាត់អីបាទកន្លែងហ្នឹងមេរូភ្លៀងអូលោកតាអរទេនិយាយភ្លៀងតាភ្លៀងហ្នឹងលើមិនសុំតោសុំតោចាំគេលុបចោលវិញអូអូអូស្បោតោឲ្យយល់ឡានជាសំបត្តិបាយតែតែអានោះទេអ្ហាឲ្យវាមកយកផងអេថៃអូមានតែខ្ចីបោកគ្នាសិនចឹងគ្នាចង់ទៅអងគ្នាអូនឯងបំខឹងបានអីលោកអើយខ្ញុំសុំជិះទូរស័ព្ទសិនបានទេបងខ្ញុំព្រិចយកទូរស័ព្ទមកក្នុងឡានចង់តែតែប្អូនតិចណាអេខំណាស់តិចដល់ទៅនោះថៃមកតែមកផ្លែទេបងណាក្បប់លុយមានការមិនតិចអានេះមុខដូចចោលហ្នឹងបងដូចចោលអាមកដូចឈប់ខឹងក្នុងព័ត៌មានជិះស្រួលបោះតាអីថប់ឆាក់គេជិះស្រួលបោះស្អីមិនដាក់ពាក់មកនឹងអញ្ចឹងវាមើលទៅដូចចោលមើលដល់មកយីមកមុខផែផែមើលដល់ស្អីវាយបងវាយវាបងវាយវាហើយអាមួយនឹងចុងក្រោយវាចោលហ្នឹងវាយវាហើយធ្វើជាបោះរត់ឡោះអ្នកអរនេះឡាយខ្ញុំឡាយសៀសៀអ្នកអរនេះសៀសចោលមកមកចោលបងបងមកខោនេះមកខោនេះអកោនេះដាក់មកខោនេះអកោថ្ងៃនេះអ្នកអរគេជួយសៀមអ្នកមកសៀអូម៉ៃ80គេជួយផេជួយផេបងអផេឯង80គេវាយវាហើយដល់បីថាជាបរិយល្អយើងចាប់ចោលហើយយើងវាយហើយយើងថតហើយអ្នកអរគ្នាសៀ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 អូយអូបងប្អូនឯងនិយាយតាមួយនោះមានមកចិត្តទូសាប់ខ្ញុំលេងទីមកមិនចោលខ្ញុំវាយវាហើយបានទេបងប្អូនមកដល់បងដល់អូអូមកឡោះហើយមកក្តាប់ដៃមិញតិចអស់តិចមកអស់ប៉ុន្តែមិញអឺមានគេមើលច្រើនទេអូច្រើនបើតែគេសើយើងសើយើងថាយើងជាពូរត់ល្អណែមកអត់ទៀតដល់ពេល BM ច្រើនអូអេចោលចោលបោះចោលអញថាហ្នឹងចោលចោលមែនអញវាអត់ខុសមែនអាហ្នឹងណែកបោក
ចឹងបងបាយមិនហែងមិនហែងមិនអាមួយនឹងមិនសាក់បូមឯងហ្នឹងហើយមិនគេថាមិនអាចចោលចឹងហេគេយកច្រឡំហ្នឹងហ្នឹងហើយមែនអញពាក់កៅអញ្ចឹងខ្ញុំប្រាប់ហើយថាចេញក្រៅកុំពាក់កៅអញ្ចឹងតាមពិតទៅបងគាត់ចង់ដឹងពីសង្គមខាងក្រៅវាមិនទីពាក់អញ្ចឹងមកចង់ដឹងចិត្តមនុស្សតើពាក់ស្អាតស្អាតមកបេទុំតោះបងខ្ញុំអត់មានចិត្តណាបងត្រូវការពាក្យសុំទោសឯងតែបងចង់អនឯងចេះកែខ្លួនកុំឃើញគេលៀបពាក់ខោមខោមិនអើមិនអើចឹងអនឯងចិត្តតែវាយតម្លៃគេផ្ដេសផ្ដាសហើយមួយទៀតកុំយកអាស្អី Facebook ស្អីមកឡាយយកសញ្ញាបារម្ភអីគេវាល្អទេបងឯងកំពុងតែអំភ្លៃអ្វីតែមកការពើទេព្រោះបងមិនចោលណាអនឯងធ្វើចឹងបងបាក់មុខខ្លាំងណាឈប់ថ្ងៃក្រោយអត់ចឹងទៀតទេចាបងចាំខ្ញុំនឹងផុសប្រាប់គេវិញថាបងមិនជាចោលសុំតោះបងនឹងអត់អីតែចាំទុកហ្នឹងហើយទុកបើចាត់ការសុំតោះម៉ែណាបងតើបងថាអីអត់អីហើយចាំបងឯងជួយចាប់វាទៅផងអូខេអានេះចោលស្អាតជាងស្អីទៀតមិញលងស្នាយវាទៅបានបានវាឆក់កបុកមើលសុំមើលមកដល់ទេមើលអូអញអញមកល្អជាចោលមិនគួរណាចោលអ្ហាអូបងសុំតោះបងចាប់ការវាចាត់ការវាអូយអកូនធ្វើចង់សោះគួរណាមើលមនុស្សខុសហើយម្លាយគេសែពេញនឹងបងធ្វើខុសហើយតែ3ចង់ល្បីសិត2 3 account ទេតែខយយើងជប់ធ្វើអញ្ចឹងណាបងគេខំជួយយើងអត់នឹកស្មាននឹកស្មានដល់មែនតាតោះទៅទៀតវិញគប់ចោលចាប់គេជម្រាបសួរសួស្តីអ្នកនរគ្នាវ៉ាវហត់ហ่ะចេញក្បាច់គួរមកសុំអើមិនអីអូយឆោឆោសាមណាមកនិយាយរឿងខោខ្លួនឯងសោះនេះលឿនអីស្អីស្អីម៉ាក់ម៉ាក់ម៉ាក់មិនបាច់មើលវីដេអូទេម៉ាក់ទៀតហើយម៉ាក់អើយដល់ទៀតម៉ាក់និយាយខ្ញុំទៀតហើយអូខេអឺថ្ងៃហ្នឹងគឺចង់បង្ហាញអ្នកនរគ្នាថតមួយថ្ងៃហ្នឹងគឺថតចង់បង្ហាញពីខោតចង់និយាយពីខោអូខេមិញវាយគ្នាមែនខោលោកតែខោហ្នឹងវាយទៅវាអត់ល្ហៃអត់ល្ហៃទេឥឡូវខ្ញុំបញ្ចេញរៀងខោឲ្យមើលមើលបញ្ចេញមើលស្អាតអូខេឃើញអេអូអូជខោហ្នឹងមានកប៉ោទៅអីមើលមើលមើលជុំមួយនេះមួយនេះអូដួលហើយអូមានតាខោហ្នឹងមានកប៉ោខោកប៉ោខោកប៉ោហ្នឹងមួយម៉ាអាខោកប៉ោហ្នឹងគឺ24ដុល្លារហើយអាខោអកប៉ោគឺ20ដុល្លារចាចូលចេះចូលចេះខោអកប៉ោខោអកប៉ោអឺអញ្ចឹងខោអកប៉ោហ្នឹង20ដុល្លារអានេះ24ដុល្លារអញ្ចឹងមកជួយបញ្ជាក់មើលហ្នឹង brand នេះគេឡាវលីនឡាវលីនវ៉ាវឡាវលីនគឺជាឡាវលីនហ្នឹងគឺជា brand របស់ខ្មែរតែម្ដងចុះបងប្អូនកុំភ្លេចជួយគ្រប់គ្រងម្នាក់មួយផងប៉ុន្តែចង់ឲ្យបងប្អូនជឿកាន់តែខ្លាំងចង់ដឹងថាសាច់កណាត់នឹងវាមិនខ្លះជឿប្រាប់តិចមើលអេបាយនឹងប្រាប់ទៅអូប្រាប់បងបាទឥឡូវចង់ប្រាប់សាច់កណាត់តិចសាច់កណាត់ដែលខ្ញុំពាក់នេះគេហៅថាសាច់កណាត់ទាហានអាមេរិកាំងมันមានត្រឹមតែខោទាហានប៉ុណ្ណឹងទេគឺយើងមានច្រើនពណ៌មែនទេអាចជឿបានហ្នឹងហើយអីក៏មានដែរហើយហ្នឹងឯងបងមួយទៀតគឺខោនេះគឺយើងឆ្នៃម៉ូដដោយកូនខ្មែរណែដោយកូនខ្មែរហើយនិយាយទៅយើងធ្វើពីម៉ាស៊ីនទំនើបទំនើបធំធំយើងល្អខ្លាំងអូខ្លាំងហ៎វ៉ាវអញ្ចឹងបានន័យថាយើងពាក់នោះអត់ខុសទេអត់ខុសទេយើងលើកស្ទួយបោះខ្មែរមានអត់ splen ផខ្មែរចុះបោះខ្មែរឲ្យល្អទៀតយើងមានន័យនឹងខ្លាចប្រើប្រាស់នេះហើយតម្លៃធូរថ្លៃអត់អីបងប្អូនពេញទៅដូចជាខាប់ផអញ្ចឹងអីពាក់ទៅគឺសំគ្នាមែនទេឃើញឃើញសំហ៎ឃើញសំពណ៌នេះក៏សំពណ៌អីក៏សំដែរខាប់ផទីទៅត្រូវពេញទៅពាក់ខាប់ផគឺលេងម្ដងពីកាយម្ដងលេងពីកាយអូខេហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចទម្លាក់លេខទូរស័ព្ទនៅក្របហ្នឹងក៏បានដែរគឺយើងឲ្យក្រុមការងារឡាវលីនតាក់តងទៅយកមកហើយបើសិនជាអត់បានទៅលេខទូរស័ព្ទនេះតាក់តងទៅតាមเพจហ្មងដែលខ្ញុំដាក់នៅខាងក្រោមនេះ Yes អូខេតោះបានទៅទៀត Bye